ជំរាបសួរពុកម៉ែបងប្អូនអរគ្នាស្វាគមន៍មកកាន់ Channel ត្រាម៉ានីថ្ងៃនេះផងដែរត្រាម៉ានីមានរឿងមួយចង់ចែករំលែកទៅដល់បងប្អូនស្ដាប់លេងជាការកម្សាន្តនិងលំហែអារម្មណ៍នាពេលរាត្រីតោះកុំឲ្យខាតពេលយូរយើងចូលទៅទស្សនានិងស្ដាប់ដូចតទៅសូមជូនរឿងសំឡេងហៅម៉ោង 12:15 នាទីគឺជាពេលដែលខ្ញុំរៀបចំសៀវភៅទុកដាក់សម្រាប់យកទៅរៀននៅព្រឹកបន្ទាប់វាជាការបដូរទម្លាប់ខ្ញុំក្នុងការបដិញ្ញាចូលតារាងឲ្យបានហើយក៏ជិតមួយអាទិត្យដែរដែលខ្ញុំមិនបានគេងពេញភ្នែកគ្រឿងជាសំឡេងរោទទូរស័ព្ទដាស់ឲ្យភ្ញាក់នៅម៉ោង 6 ព្រឹកខ្ញុំវណ្ណនីរ៉ាគ្រប់គ្នានៅសាលាហៅខ្ញុំនីរ៉ារួមទាំងប្អូនខ្ញុំដែរពួកយើងបានមកដល់សាលាទាន់ពេលគ្រប់ទង់ជាតិជានិច្ចបើមិនទាន់ទៀតមានតែចប់បន្ទាប់ពីរៀនម៉ោងគណិតចប់ហើយក៏ប៉ះម៉ោងខ្មែរម៉ោងនេះជាម៉ោងដែលខ្ញុំចូលចិត្តយកចិត្តទុកដាក់ស្ដាប់ជាងគេហើយក៏ស្រឡាញ់ផងដែរព្រោះអ្នកគ្រូបង្រៀនគឺគាត់ស្រស់ស្អាតថែមទាំងសម្ដីសម្ដែងគឺមិនចាញ់តារាអង្គុយសរសេរសុកខ្ញុំឮសំឡេងអ្នកណាម្នាក់ហៅឈ្មោះខ្ញុំមើលទៅអ្នកគ្រូតែវាមិនមែនសំឡេងអ្នកគ្រូឡើយព្រោះគាត់កំពុងតែសរសេរលើក្តារខៀនញាប់ឆ្មិញមានពេលឯណាហៅឈ្មោះខ្ញុំទៅចេះតែមានហើយខ្ញុំក៏អោនមុខសរសេរវិញនីរ៉ាសំឡេងមនុស្សប្រុសហៅឈ្មោះខ្ញុំជាលើកទី2ដែលសំឡេងមុនជាមនុស្សស្រីអត់ទ្រាំពុំបានខ្ញុំក៏ងាកមើលខាងក្រោយតែចម្លើយក៏បានបង្ហាញមកដូចគ្នាទិញសៀងញញឹមដាក់ខ្ញុំញញឹមខ្ញុំក៏ញញឹមដាក់គេវិញទាំងឆ្ងល់ហេតុអីហៅខ្ញុំហើយមិនសួរនាំអ្វីបែរជាញញឹមទៅវិញឬមួយគ្រាន់តែចង់លេងសើចនឹងខ្ញុំសរសេរចប់នៅកូនបើចប់ហើយយកការងារផ្ទះមួយនេះទៅធ្វើផងចាបាទអ្នកគ្រូខ្ញុំមិនគិតវែងឆ្ងាយងាកមកឆ្លើយតបនឹងអ្នកគ្រូវិញយ៉ាងរហ័សជាមួយនឹងមិត្តរួមថ្នាក់ទាំងអស់អញ្ចឹងបើហើយជួបគ្នាថ្ងៃច័ន្ទនឹងយកការងារនេះឲ្យអ្នកគ្រូវិញណាឲ្យបានគ្រប់គ្នាផងអ្នកគ្រូសុំចេញមុនម៉ោងបន្តិចព្រោះអ្នកគ្រូរវល់គ្រាន់តែសម្ដីអ្នកគ្រូចប់ប្រងព្រៀបគោរពលោកប្រធានថ្នាក់ខ្ញុំតែងតែស្រែកប្រុងប្រៀបដើម្បីឲ្យមិត្តរួមថ្នាក់ដទៃទៀតក្រោកឈរគោរពអ្នកគ្រូចេញទៅផ្ទះគ្រប់គ្នាងើបឈរសឹងមិនទាន់ឈប់សិនម៉ោងខ្មែរមិញទិញសៀងមានហៅខ្ញុំអត់ឃើញគ្រប់គ្នាចេញទៅអស់នៅសល់តែខ្ញុំនិងវីឡាប្អូនរបស់ខ្ញុំនឹងទិញសៀងទៅខ្ញុំឆ្លៀតសួរអត់ទេមានណាហើយខ្ញុំក៏ឆ្ងល់ដែរហេតុអីនីរ៉ាឯងងាកមកមិននិយាយបែរជាញញឹមទៅវិញគាំងមួយសន្ទុះមានរឿងអីមែននីរ៉ាវីឡាសួរខ្ញុំទាំងដែលនាងក៏មិនដឹងអីដូចគ្នាគ្មានអីទេឃើញទិញសៀងញញឹមខ្ញុំក៏ញញឹមដែរទៅតែគ្រាន់តែសួរលេងខ្ញុំនិយាយបែបនេះក៏ដើម្បីកុំឲ្យរឿងវែងឆ្ងាយអញ្ចឹងបើឲ្យហើយខ្ញុំទៅផ្ទះហើយបាយពួកយើងក៏បំបែកគ្នាទៅផ្ទះរៀងខ្លួនហើយខ្ញុំក៏មិនបានគិតអីទៀតដែរប្រហែលឮច្រឡំទីដឹងនីរ៉ាអង្គុយគិតតែម្នាក់ឯងដោយមិនវែងឆ្ងាយនាងក៏ធ្វើលំហាត់បន្តព្រោះនៅសល់ម៉ោងដែលនាងត្រូវបញ្ចប់លំហាត់ជាច្រើនទៀតអរគុណបងអូនដែលបានស្ដាប់ក៏ដូចជាការបានទស្សនានៃសាច់រឿងបែបនិទានភាគទី1នេះហើយបងអូនសម្គាល់ទេថាតើសំឡេងដែលហៅនីរ៉ាអាចជាសំឡេងចេញពីមនុស្សតែម្នាក់ឬពីអ្នកផ្សេងគ្នាបើបងអូនទាំងអស់គ្នាចូលចិត្តគ្រាន់តែ Subscribe ម្នាក់មួយផងនិង Comment ឬបើមិនចូលចិត្តទេគឺមិនចាំបាច់ចុចអ្វីទេអរគុណច្រើនជម្រាបលាចាំជួបគ្នានៅភាគ2